ក្រសួងសុខាភិបាលនៅថ្ងៃទី15ខែមេសាឆ្នាំ2023បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមិនមានអ្នកឆ្លងកូវីដ19នោះទេខណៈជាសះស្បើយក៏គ្មានដែរសូមជម្រាបថាការត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី15ខែមេសាឆ្នាំ2023កម្ពុជារកឃើញអ្នកឆ្លងកូវីដ19សរុបចំនួន 138,726 អ្នកអ្នកជាសះស្បើយសរុបចំនួន 135,669 អ្នកស្លាប់សរុបចំនួន 3,056 អ្នក